ខ្ញុំបាទសូមជម្រាបសួរដល់ពុកម៉ែបងប្អូនលោកជាលោកតាមព្រមិត្តទាំងអស់ដែលតែងតែនិយមតាមដានស្រាប់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមសង្គម ឃើញភ្លុកញឹកពេកហ្វ្រេនហ្វ្រេនចូលខមមិនព្រៀតថាទស្សនិកជនក៏ដូចជាពុកម៉ែបងប្អូនភាគច្រើនពិតជាស្គាល់រួចមកហើយនៅតារាចម្រៀងដល់ល្បីឈ្មោះម្នាក់នៅក្នុងផលិតកម្មរស្មីហងមីនោះគឺលោកខេមរៈសេរីមុនបទចម្រៀងជាច្រើនរបស់តារាប្រុសរូបនេះនៅតែបំពេអារម្មណ៍អ្នកស្ដាប់ឲ្យលងលក់ដដែលមកទល់ពេលនេះ ជាពិសេសបទមនោសញ្ចេតនាតែម្ដងកាន់តែស្ដាប់កាន់តែពិរោះមិនចិនណាស់ស្រីមុនកំពុងសាងក្តីសុខនិងសុភមង្គលក្នុងគ្រួសារតូចមួយរបស់ខ្លួនដោយលោកនិងភរិយាមានកូនសរុបទាំងអស់ដល់ទៅ3នាក់ឯណោះដោយកូនប្រុសច្បងមានឈ្មោះខេមរៈមុនស្នេហ៍កូនស្រីទី2មានឈ្មោះខេមរៈសត្រីនិងកូនស្រីពៅមានឈ្មោះថនខេមរៈ មុនរាជនីចំណែកនៅមុននេះបន្តិចនាថ្ងៃទី4ខែធ្នូឆ្នាំ2021ខណៈពេលកំពុងធ្វើដំណើរតាមផ្លូវស្រាប់តែលោកឃើញលីហាលតាមផ្លូវទំនងពេកក៏ឈប់ឡាននិងចុះទៅទិញ3កំប៉ុងដោយក្នុងមួយកំប៉ុងមានតម្លៃត្រឹមតែ 2,000 រៀលប៉ុណ្ណោះសរុបជាលុយអស់ 6,000 រៀលតែលោក បានឲ្យលុយលើសចំនួននេះទៅទៀតដល់ថ្នាក់ធ្វើឲ្យអ្នកលក់សំដែងក្តីរំភើបយ៉ាងខ្លាំងលោកខេមរៈសេរីមុនបានភ្ជាប់សារខ្លីមួយបញ្ជាក់បន្ថែមថាថ្ងៃនេះសុំប្រមូតលីហាលនៅព្រៃជ្រូកលើផ្លូវប៉ោយប៉ែតទៅសៀមរាបជាតិណាស់បងប្អូនឃើញសកម្មភាពបែបនេះហ្វ្រេនហ្វ្រេនឡើងភ្ជាក់រួចចូលខមមិនថា ទំនងណាស់បងឆ្ងាញ់ណាស់អាយដលហើយជាទៀតបងឯងហូបអញ្ចឹងមានដឹងថាខ្ញុំឃ្លានអត់ហ្នឹងភ្លុកច្រើនម្លេះបងអស់លីអ្នកលោះអស់ហើយបងកុំភ្លុកច្រើនពេកដឹងទេថាអ្នកមើលកំពុងស្រកទឹកមាត់ហើយកបសេរីអាយដលជាតិណាស់អាយដល ឃើញបងប្រុសញ៉ាំប្អូនស្រកទឹកមាត់ហូបលៀសក៏សង្ហាបាទហើយអត្តបទព័ត៌មាននេះខ្ញុំបាទបានជម្រាបជូនខាងលើនេះក៏មានតែប៉ុណ្ណឹងសូមអរគុណសូមជម្រាបលា